រោសោរោរោសោរោតាក់តាក់មួយរោះតាក់មួយរោះណៃលីអាក់សោរោណៃយានមីអានតាមីតាក់មួយណោះតាល់តាល់រាយាវាសោរីសោរីមួយណោះតោយណៃណៃអូទៀគូរោះដៃនៅរស់វិញទៅមកយងដៃអស់ចប់ចំចៅសួរចាតែអារិចគោះឲ្យទៅលឺលឺចៅសួរហ៊ានសំតោបែរមានតំហោះចៅចៅសើវទួនសើទួនថាទៅចាប់ថាហោអោអេបើពេលឡោបើពេលឡោពេលបើយាមីមកមានតាមតាមហោហោដោចៅសួរអៀងចំទៅពេលយាមតាមហោតាមទៀតអាំងតាមទៀតអាំងគេអត់ត្មោះមិនទេណែគេអត់មើលណាគេអត់ទេតោះទៅចាប់ដើមសោប៉ោតមួយពោះប៉ោសោប៉ោតមួយពោះបើតែកោវិញមិនមានណាយទេប៉ោពេញសោប៉ោពោះខ្វែទីពេញអេចាំតាំងហៅពូរួចពូរួចពូរួចលីរណោះទៅរស់ដីលីរណោះទៅរស់ដីពោះរោសោរោរោសោរោតមួយរួចលីលីអត់រោណូវីនីសនីតមួយណោះ